ខែមករាឆ្នាំ2023ដោយមុននេះអរយុន Reform មួយគ្រឿងបានបុកប៉ះជាមួយនឹងម៉ូតូហើយម៉ូតូនៅពីក្រោមរយន្តអស់មកជាច្រើនម៉ាយផងដែរដែលស្ថិតនៅតាមបណ្ដោយនឹងផ្លូវបរិយមកកន្លែងផ្លូវនេះគឺជាផ្លូវ B បាទនៅក្នុងសង្កាត់កុកឃ្លៀងខណ្ឌសាយសុករាជធានីភ្នំពេញហ៎ខាងធ្នងហ៎សង្កាត់ខាងធ្នងបាទប្រិមត្តជនអសីស្រ័យសង្កាត់ខាងធ្នងខណ្ឌសាយសុករាជធានីភ្នំពេញគេឃើញម៉ូតូមកគ្រឿងប្រភេទម៉ូតូ XR នៅខាងក្រោមរយន្តផ្ទាល់តែម្ដងបើតាមប្រភពព័ត៌មានឲ្យដឹងហ្នឹងគឺអមតររយន្តបើកស្របគ្នាទៅដើរវាត្បូងមកជើងលុះមកដល់ត្រង់ចំណុចផ្លូវ B បត់ចូលនឹងខ្លងទ្វារផ្សារឈូកមាសនេះរយន្ត Reform អានបត់ហើយក៏បានបុកមកអូម៉ូតូមកជាច្រើនមកតាមផ្លូវមុខមកប្រិមិត្តបានបណ្ដាលឲ្យបរិសម្អ្នករងរបួសដែលជាអ្នកបើកបងម៉ូតូ XR អជួយសារព័ត៌មាននេះម្នាក់មួយផងហើយយើងក៏អត់ទាន់ដឹងថាពេលដែលភ្លាមភ្លាមហេតុអ្វីបានរយន្តគាត់មិនឈប់ដែរបអូម៉ូតូមកជាច្រើនមកតែម្ដងហើយសម័យមកអសិនជំរឿននៅក្រោមរយន្តវិញមិនដឹងថារបួសយ៉ាងណាទេបងប្អូននឹងចែកគាត់ខ្ចាត់ចេញហើយអស់តែម៉ូតូមកនៅកន្លែងដែលបុកបាទអំបែងនៅខាងមុខនេះអរជួយសៀវទាំងអស់គ្នាបងប្អូនពិតជាបាទអរនធុតមែនតើណាបងប្អូននៅក្នុងការណៃមួយនេះនេះស្នាមបាទស្នាមកន្លែងដែលបុកប្រេងម៉ូតូជននៅខាងមុខនឹងខ្លងទ្វារផ្សារឈូកមាសតាមដងផ្លូវ B ដែលមានករណីអរជន Reform បុកជាមួយម៉ូតូហើយអស់ម៉ូតូជាច្រើនម៉ែត្ររហូតទៅដល់ខាងក្នុងប្រមាណជា50ម៉ែត្រអពេលដែលបុកហ្នឹងគឺបានខ្ចាត់បរោះម្នាក់ចេញពីលើម៉ូតូ XR ហើយធ្វើដំណើរបានស្របទៅគ្នាទៅដើរពីត្បូងមកជើងតាមបណ្ដោយផ្លូវ2011លោកមកដល់ខ្លងទ្វារផ្សារឈូកមាសក៏ត្រូវបានរជន Reform បត់ចូលខ្លងទ្វារផ្សារឈូកមាសហ្នឹងហើយក៏ត្រូវបានម៉ូតូ XR មកហ្នឹងគឺអត់ដឹងថាគាត់បត់ឬក៏យ៉ាងណាទេបណ្ដាលឲ្យជិះមកបុកហើយអស់ម៉ូតូបាទនៅខាងក្រោមរថយន្តនឹងបាទអស់ជាច្រើនម៉ែត្រផងដែរឥឡូវគឺអ្នកបើកបងម៉ូតូគឺនៅកន្លែងកាត់ហេតុនេះទេប្រិមត្តជនយើងដោយក្រុមគ្រូពេទ្យកំពុងតែធ្វើការលាងរបួសឲ្យសារគាត់រងរបួសមិនសូវជាធ្ងន់ធ្ងរប៉ុន្មានទេដែលរថយន្ត Reform ពណ៌ត្រី E ខាងលើពាក់ស្លាកលេខភ្នំពេញ 2M5235 ហើយនឹងម៉ូតូ XR មកគ្រឿងនៅខាងក្រោមរថយន្តផ្ទាល់តែម្ដងបាទនេះអត់មើលអត់ឃើញស្លាកលេខទេបងប្អូនឃើញតែកង់ទេបាទម៉ូតូខាងលើបាទម៉ូតូ XR ពាក់ស្លាកលេខភ្នំពេញ 1IW4528 នៅក្រោមរថយន្តតែម្ដងហើយយើងឃើញដល់ស្លាកលេខណាបងប្អូនបាទហើយអ្នកបើកបងម៉ូតូគឺត្រូវជើងខាងឆ្វេងកំពុងតែនៅកន្លែងកាត់ហេតុនេះដល់កោឲ្យបងប្អូនយើងបុកភ្លាមភ្លាមឈប់ដល់ស្រ័យគ្នាទៅអត់ទេបាទបើកអស់មកចម្ងាយនៅចូល50ម៉ែត្រអីហ្នឹងសម័យមុនសិនជារឿងនៅខាងក្រោមរថយន្តវិញពេលដែលនៅជាប់ជាមួយម៉ូតូតើគាត់រងរបួសយ៉ាងណាទៅបាទឲ្យបងហ្នឹងគឺបងនៅផ្លូវ2011ខាងមុខនោះកាយនឹងខ្លងទ្វារផ្សារឈូកមាសដល់ពេលដែលគាត់ស្របគ្នាមករថយន្តបានបត់ហើយក៏មិនដឹងថាជាយ៉ាងណាដែរបានបុកហើយដល់ថ្នាក់បាទជាប់ម៉ូតូខាងក្រោមរថយន្តអស់មកជាច្រើនម៉ែត្របែបនេះអាអ្នកបើកបររថយន្តយកអត់ទាន់ដឹងថាណាបាត់ទេបាទឃើញតែរយន្តនៅកន្លែងកាត់ហេតុដោយនៅពីលើម៉ូតូតែម្ដងដោយបុកអស់មកជាច្រើនម៉ែត្រផងដែរចាឡាននៅឡៃណាបងបាទឥឡូវកូតរម្ចាស់រយន្តពាក់ព័ន្ធជាមួយនឹងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើយើងក៏អត់ទាន់ដឹងថាខាងណាខុសខាងណាត្រូវដែរ
ស្នើសុំបងប្អូនយើងពេលទៅប៉ះពៀគ្នាកំបើកអោសមកចឹងថាឆ្ងាយមែនទែនណានេះបើសិនជាមនុស្សនៅខាងក្រៅរថយន្តវិញតើរបួសយ៉ាងណាទៅស្នាមអោសមកបងប្អូនហើយកន្លែងដែលបុកនោះគឺបុកនៅខាងមុខបាទនោះកន្លែងដែលស្នាមបុកសិតអំបែងបាទនេះចុះបងនេះអត់នៅចុះបងអត់នៅសកាត់ទេចុះតែប្រេមូទ័រជន់ស្នាមដែលបុកបុកប៉ះហើយនេះបាទបុកអោទៅស្នាមអោទៅនោះកន្លែងដែលរថយន្តទើបតែឈប់ឥឡូវគឺកំពុងតដាររកម្ចាស់ឡានឥឡូវឃើញម្ចាស់ឡានហ្នឹងបងម្ចាស់ឡាននៅណាខ្ញុំទេហៅសកាត់ពេលឲ្យមកឃ្លៀនហ្នឹងមែនអត់អីទេហៅសមត្ថកិច្ចសិនណាបងបងខ្ញុំមកឡើយខ្ញុំបាទបាទប្រិមត្តជនហើយយ៉ាងណាក៏យើងអត់ហ៊ានខាន់ម្ចាស់រយន្តដែរព្រោះតែឃើញណែអោសនេះគឺវារន្ធត់មែនតើណាបងប្អូនមិនសិនជាមនុស្សនៅខាងក្រោមរថយន្តវិញមិនដឹងថាជាយ៉ាងម៉េចទេចេះបុកគាត់បុកឲ្យខ្ចាត់ចេញណាប្រិមត្តអោសតែម៉ូតូមកនៅខាងក្រោមរថយន្តតែម្ដងដោយម្ចាស់រថយន្តគឺកវ៉ែកវ៉ែរចាញ់ពីកន្លែងកើតហេតុហើយដោយមានក្រុមគ្រួសាររបស់គាត់នៅខាងម៉ូតូបានមកដល់នៅចំណុចកាត់ហើយផងដែរហើយគាត់កំពុងតែធ្វើការលាងលបួសបាទក្រុមគ្រូពេទ្យលាងលបួសឲ្យបងមានដឹងថាម៉ូតូបើកមកពីណាបងមុនតបងមានដឹងទេអាចសុំសួរតិចបានទេសុំសួរតិចមើលហ្នឹងហើយហ្នឹងហើយគាត់ដេកខ្ញុំសួរបានឡានហ្នឹងមួយម៉ូតូហ្នឹងគាត់បើកលាងលបួសអីហ្នឹងបាទពីតបងមកវិញបើកមកអញ្ចឹងហើយតបទៅស្រុកណាបាទបាទបាទអត់មានសញ្ញោអត់មានសញ្ញោទេអូខេចង់បាឡានឡងគាត់ចុចអូតម៉ូតូមកទៅអញ្ចឹងរថយន្តជិះតែម្នាក់ឯងទៅបងអីបាទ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 អរគុណច្រើនណាស់បងបានផ្ដល់ព័ត៌មានបាទប្រិមត្តដោយតែបងប្រុសក៏បានបញ្ជាក់ជូនយើងគឺតាមការឲ្យដឹងហ្នឹងគឺប្រភពព័ត៌មានយើងទទួលបានគឺម៉ូតូនិងរថយន្តបើកស្របទៅគ្នាទៅដើរពីត្បូងមកជើងតាមបណ្ដាផ្លូវ2011លុះមកដល់នៅខាងមុខនឹងផ្សារឈូកមាសបានហៅថាលឿនសងខាងបាទលុះមកដល់នៅចំណុចខាងមុខនឹងខ្លងទ្វារផ្សារឈូកមាសផ្លូវ B ចូលច្រកចូលបរិយនេះគឺរថយន្តបានបត់មកអត់បានសញ្ញោទេហើយស្របពេលដែលលឿនគឺម៉ូតូបុកចង់ក្បាលឡាននេះបណ្ដាលឲ្យរថយន្តបាក់អោសមកបាទជិត50ម៉ែត្របុកខ្ចាត់បរោះខាងលើនឹងគាត់ចាញ់ណាបងប្អូនយើងបាទបើសិនជានៅក្រោមរថយន្តនេះអស់បន្តិចម៉ែត្រហ្នឹងមិនដឹងថាលបួសអាលួតមិនទេបងប្អូនអើយឥឡូវនេះគឺក្រុមគ្រូពេទ្យឲ្យគាត់ទៅធ្វើការលាងលបួសនៅឯមន្ទីរពេទ្យអស់សិនបាទដោយគាត់មានការរងរបួសបាទត្រូវជើងគឺដាររួចទេហើយអ្នកបើកបររថយន្តហ្នឹងគឺបងប្អូនក្រុមគ្រូសាសាច់ញាតិរបស់ខាងភៀកគេខាងម៉ូតូហ្នឹងគឺបានមកដល់ហើយមានការបំរុងនឹងខាត់ទុកសិនបាទហើយយើងក៏អត់មានសិទ្ធិអីខាត់គាត់ដែរមានតែកម្លាំងសមត្ថកិច្ចទេគឺកម្លាំងសមត្ថកិច្ចគឺអត់ទាន់មកដល់នៅចំណុចទីតាំងកន្លែងកាត់ហើយទេហើយនេះគឺប្រភេទរថយន្ត Rav4 ដែលពាក់ស្លាកលេខភ្នំពេញ 2M5235 បាទភ្នំពេញ 2M5235 ផងដែរដែលបើកបរដោយលោកពូម្នាក់ហើយម៉ូតូហ្នឹងខាងលើក៏បើកម្នាក់ដូចគ្នាដោយបុរសដែលផ្លាកលេខម៉ូតូហ្នឹងគឺពាក់ស្លាកលេខបាទភ្នំពេញ 1IW4528 បាទភ្នំពេញ 1IW បាទ4528យើងឃើញបងប្អូននៅក្រោមរថយន្តតែម្ដងបាទស្រីវណាស់បងប្អូន
ហើយម៉ូតូមិនដឹងខូចខាតអីខ្លះនៅខាងក្រោមរថយន្តនោះឥឡូវកំពុងបង្កការភ្ញាក់ផ្អើលខ្លាំងមែនទែននៅចំណុចនឹងទីតាំងកន្លែងកើតហេតុខាងលើកំពុងតែមានការរកខាត់អ្នកបើកបររថយន្តផងផងឯងឥឡូវដោះស្រាយខ្ញុំអត់ឃើញនៅកន្លែងឡានហ្មងបងបាទបងបាទខ្ញុំចង់សួរគាត់អញ្ចឹងបងខ្ញុំចង់សួរគាត់បាទខ្ញុំឃើញគាត់បើកអូម៉ូតូមកឆ្ងាយពេកនេះស្នាមអូបងស្នាមអូបងខ្ញុំឃើញយ៉ាងស្ដាយស្នាមអូមកមែនបងនេះបងខ្ញុំឃើញស្នាមអូមកបាទបងប៉ុន្តែខាងណាខុសខាងណាទៅខ្ញុំអត់ទាន់ដឹងទេបងបាទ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 ខ្ញុំអត់ដឹងថាខាងណាខាងណាខុសខាងណាត្រូវប៉ុន្តែយ៉ាងស្ដាយស្នាមអូម៉ូតូមកមែនឃើញម៉ូតូនៅក្រោមរថយន្តមែនអញ្ចឹងណាបងបាទបាទបាទបងបាទដឹកសំបាទខ្ញុំអត់ទាន់ដឹងថាខាងណាខុសខាងណាត្រូវក៏ដោយខ្សាឃើញស្នាមអូពិតប្រកបមែនទេបងមែននេះស្នាមអូតាំងនេះមកឥឡូវឃើញស្នាមអូតាំងនេះមកខ្ញុំអត់ដឹងថាខាងណាខុសខាងណាត្រូវទេប៉ុន្តែចាក់ស្ដែងឃើញស្នាមអូម៉ូតូនៅខាងក្រោមរថយន្តចាក់ស្ដែងបាទឥឡូវអមិច្ម៉ាទេបងប្អូនយើងអត់មាននិយាយអីទេចាក់ស្ដែងអ្នកនរគ្នាបងប្អូនយើងឃើញស្នាមអូទាំងអស់គ្នាខ្ញុំបានសាកសួរប្រជាពលរដ្ឋនៅចិត្តនឹងដែរដល់ចាក់ស្ដែងមកចាស់រថយន្តគឺអត់នៅកន្លែងរថយន្តនេះខាងលើនេះទេគាត់តែຕົកនៅរថយន្តនៅខាងលើហ្នឹងមានតំណាងរបស់គាត់ដល់ស្រ័យមួយគ្នាទៅអត់អីទេបាទយើងសពផ្សាយតពរមានទេយើងចាក់ស្ដែងយើងឃើញស្នាមអូសមែនបាទចូលប្រហែល50ម៉ែត្រទេនេះអត់សម័យមកបើសិនជាមរឿងនៅក្រៅរថយន្តវិញបងយើងឃើញស្នាមអូយើងថាអូហើយបាទយើងមិនបានផ្លើទេបងប្អូនដូចឃើញចាក់ស្ដាយអញ្ចឹងខ្ញុំបង្ហាញស្នាមអូបងប្អូនយើងមើលទៀតបាទដើម្បីកុំឲ្យថាយើងចេះតែផ្សាយដល់បាញ់មិញមិនដឹងថាកូនគាត់ឬក៏បាទជួយសៀវទាំងអស់គ្នាបងប្អូននេះកន្លែងនេះបុកតាមការឲ្យដឹងប្រភពព័ត៌មានធំហ្នឹងគឺស្របទៅគ្នាពីត្បូងមកជើងពីបងប្អូនជាពលរដ្ឋហើយបើកលឿនដូចគ្នាតែរថយន្តនឹងអត់សញ្ញោទេបាត់បាត់ភ្លាមតែម្ដងហើយម៉ូតូមកបុកចំក្បាលរថយន្តពីមុខបណ្ដាលឲ្យរថយន្តនឹងអស់ម៉ូតូទៅនេះស្នាមអស់បងប្អូនណែខ្លាញ់បុកឲ្យនេះស្នាមអស់នឹងស្នាមអស់បងប្អូនបើឃើញស្នាមអស់ប៉ុណ្ណឹងឯងថាអត់អស់ទេខ្ញុំមិនដឹងថាម៉េចទេបងប្អូនយើងសម័យមកបើសិនជាមរឿងនៅក្រោមរថយន្តវិញមិនដឹងថារបួសប៉ុណ្ណាគ្នាចេះបុកចាត់ចាញ់ណាហើយអស់ម្លឹងហើយហើយថាយើងផ្សាយព័ត៌មានពផ្លឹះទៀតណាក៏ទៅបងប្អូនយើងថាអស់គឺអស់ហើយប៉ុន្តែខាងណាខុសខាងណាត្រូវគឺមានតែកម្លាំងជំនាញទេយើងមិនហ៊ានថាខាងណាខុសខាងណាត្រូវទេដល់ចាក់ស្ដាយខ្ញុំមកដល់កន្លែងកាត់ហែបភ្លាមនេះគឺអត់មានអ្នកបើកបររយន្តនៅនឹងទេឥឡូវក៏ដោះស្រ័យគ្នាហើយឥឡូវតាំងសាយកោដាក់គ្នាបងប្អូនអ
បាទតាំងខ្សែកវារិមិតឆ្ងល់ដែរពេលម៉ូតូជនយើងណាមកដល់បាទទាំងបងប្រុសទាំងបងស្រីមកថាខ្ញុំផ្សាយព័ត៌មានបាទខ្ញុំអត់ថាខាងណាខោខាងណាត្រូវឲ្យព្រៃម៉ូតូជនចរាចរគឺទុកឲ្យកម្លាំងជំនាញបើសិនទៅដោះស្រាយគ្នាមិនត្រូវតែចាក់ស្ដាយរថយន្តបានបុកអស់មែនបាទបុកគ្នាប៉ះមករថយន្តអស់មកចង់50ម៉ែត្រហើយបាទយើងឃើញចាក់ស្ដាយស្នាមអស់ទាំងអស់គ្នាណាប្រិយមិត្តជនអរគុណច្រើនខណៈពេលដែលខ្ញុំបាទធីរួមជាមួយនឹងក្រុមការងារនៃអង្គភាពសារព័ត៌មាន TPNU ទុកទូនាទីឲ្យកម្លាំងសមត្ថកិច្ចបន្តធ្វើការដោះស្រាយក្នុងរឿងនេះដែររាល់ព័ត៌មានលម្អិតបន្ថែម